ហ្នឹងហើយអឺនេះគឺ ចាំចាំ វាមិនមែនជាវត្ថុបុរាណអីទេ វាគ្រាន់តែជា គុំឲ្យវាត្រូវ សម្រាប់ដាក់ ត្រូវសំណំ មុខ វាសិន ហើយយើងមើលទៅហេតុអីបានជាមិនបោះចោលហ្មងទៅ សំណងឯង គឺគិតថាមិនចង់បោះចោលដែរព្រោះថារបស់នេះគឺប្រើយូរហើយដូចចូលចិត្ត3ឆ្នាំជាងចិត្ត4ឆ្នាំហើយតាមមកគេប្រើបានយូរហើយបងប្អូនឆ្នាំងដីមួយនេះហើយគ្រាន់តែបែកកម្របនោះចូល3ដងហើយបែកហើយមិញនេះវាទៅតែបែក ជ្រុះឆ្នាំងអត់លើបែកខ្ចាយអញ្ចឹងបងប្អូនឃើញនៅក្នុងវីដេអូនឹងស្រាប់បែកឡើងខ្ទេចក៏ប៉ុន្តែគិតថាវានៅតែមានប្រយោជន៍ដោយសារវាយើងគិតថាបើសិនជាយើងមិនប៉ះពៅយកវាមកប្រើម្ដងទៀតទេបោះហ្នឹងគឺបោះចោលហើយព្រោះឆ្នាំងដីហ្នឹងវាបែកខ្ទេចខ្ទីដេកមន់ជន់ខ្ទឹមហើយហ្នឹង ចឹងមានតែរើសវាយកមកបិទផ្សារឡើងវិញទៅ អាចប្រើបានប្រអាសន្នទៀតតម្រាំនឹងមានគេមកលក់ហើយរបស់នេះបងប្អូនកម្រនៅនេះយូរយូរមានគេដឹកយកមកលក់ម្ដងណាចឹងមានតែប៉ះពៅបិទកាវបិទអីទៅប្រើសិនទៅ ពួកអត់ដឹងទៅរកទិញណាទេអាសម្រាប់ដាក់អុចទុកមុខហ្នឹងបងប្អូនហើយយើងដឹងស្រាប់ហើយនៅស្រុកពេញយើងនេះមុខច្រើនណាស់យើងបើយើងមិនអុចទុកមុខវាមានឆ្នាំងដីអុចចឹងទេទុកមុខយើងហ្នឹងវាត្រូវខ្យល់ទៅអីវាឆាប់អស់ចឹងវាកែច្នៃអញ្ចឹងខ្ញុំប្រើកាវអាកាវ2016បងប្អូនជាប់ល្អរបស់គេមែនណា ថ្ងៃនេះខ្ញុំចេះតែធ្វើធ្វើទៅវាកែអបសុកដែរហើយណាមួយទៀតនោះកូនពៅនោះពេលវាធ្វើបែកអញ្ចឹងវាខ្លាចខ្លាចវាធ្វើបែកអញ្ចឹងខ្លាចប៉ាវាយតែវាយអីព្រោះរបស់ហ្នឹងវាមិននេះទេហើយក៏នាំកូនមកបិទលេងទៅកុំឲ្យកែអបសុក ចាត់ទុកថាលេងបឡុកបឡអញ្ចឹងណាយើងធ្វើម៉េចមានតែផ្សារបិទលេងអញ្ចឹងតែហើយយើងផ្សារបិទលេងលេងទៅយើងបានលេងលេងមែនតើណាបងប្អូនណាអញ្ចឹងមួយថ្ងៃណាមានគេមកដឹកយកមកលក់អីយើងអាចបោះអានឹងចោលទៅហើយណាមួយយប់ហ្នឹងក៏យើងបានអុច ទុកមុខបន្តទៀតទៅយកយើងអត់មានអីដាក់ដដែលណាមានដាក់ចានដែក ពុតខ្ញុំថាបោះចោលទៅតែគិតថាយើងលេងឡុកឡផងដែរអញ្ចឹងណាពីនេះពី3នាក់កូនគាត់លេងបិទអាហ្នឹងអញ្ចឹងទៅវាបំបត្តិការអបសុកដែរយើងធ្វើលេងលេងទៅវាមិនទៅខាតអីបងប្អូនទេមើលគេបិទស្អាតចេះណា ឥឡូវស្អាតហើយបាត់ហើយនៅតែកម្របឯងតិចទៀតយើងធ្វើយើងបិទកម្របទៀតទៅបិទពីនេះបន្តិចពីនោះបន្តិចអស់កាវកាវហ្នឹងបន្តិចហើយយើងប្រើបានច្រើនអញ្ចឹងដូចក្នុងវីដេអូហ្នឹងបងប្អូនឃើញស្រាប់ហើយណាយើងមើលទៅវាជាការកែអបសុកមួយដែរន័យថាយើងរបស់របរចាស់អីតែពិតវាគួរតែបោះចោលណាស់ទៅហើយ តែយើងវាមិនចង់បោះចោលយើងធ្វើលេងទៅណាយើងលេងឡុកឡអីចឹងទៅនាំកូននាំអីលេងចឹងទៅវាបំបត្តិការអបសុកដែរហើយក៏ធ្វើវីដេអូមួយថតលេងចឹងដែរទៅនេះធ្វើហើយក៏ពេលទំនេរ ហើយ ក៏យកមកបញ្ចូលសំឡេងអីលេងចឹងដែរទៅវាតេតតេតអញ្ចឹងណាបងប្អូនជីវិតប្រចាំថ្ងៃរបស់យើងវាមានតែ បើយើងរវល់ក៏រវល់ទៅធ្វើអីផ្សេងទៅបើយើងមិនរវល់ទេក៏យើងហាបញ្ចូលសំឡេងហ្នឹងណាយើងបែកប្រហែលថ្ងៃហើយចេះថតចោលលេងលេងទៅហើយក៏យកមកបញ្ចូលសំឡេងអីចឹងលេងលេងចឹងទៅវាជា original content មួយដែរកុំឲ្យថាយើងធ្វើឲ្យវាបានចូលសំឡេងអីចិត្ត10នាទីដែរបងប្អូន ចឹងទេតិចទៀតយើងបិទហើយហើយយើងអាចឃើញលទ្ធផលថាការដែលយើងបិទបោះរបរបែកបាក់កចាស់កតុំអីចឹងទៅក៏វាបានជាប្រយោជន៍អីខ្លះដែរចឹងយប់ហ្នឹងក៏យើងមិនបានអុជទុកមុខដាក់ចានដៃគឺយើងដាក់អាឆ្នាំងដីដដែលហ្នឹងក៏យើងបិទហើយគុំមកវិញមកស្អាតវិញហើយអាចប្រើប្រាស់បានហើយលើកមុនបែកជា2ជា3មួយសាហើយបិទចឹងដែរណា តបមកយកអាកស៊ូកង់ម៉ូតូនោះយកមកវ៉ាត់វ៉ាត់រហូតអាកស៊ូកង់ម៉ូតូនោះរហូតដល់ផុយហ៎បងប្អូនផុយបោះចោលមិនថាទៅ លេងដាក់បាយទៀតត្រូវហើយ ហើយនៅមិញត្រូវជ្រុះដោយសារឆ្នាំងកូនប្រឡែងគ្នាទៅជ្រុះឆ្នាំងអ៊ុតលើទៅបែកធ្ងន់ជាងមុនទៅទៀតណា។